Don't bother. Don't bother. Don't bother. Don't bother ឃ្លាមួយនេះមានន័យថាមិនបាច់ទេឬមិនបាច់ធ្វើវាទេយើងប្រើឧទានស័ព្ទមួយនេះនៅពេលដែលយើងចង់ប្រាប់ឲ្យនរណាម្នាក់មិនឲ្យធ្វើអ្វីមួយដែលយើងដឹងថាមិនជោគជ័យឬមិនដំណើរការឬនៅពេលយើងចង់ប្រាប់នរណាម្នាក់ថាមានអ្នកផ្សេងបានធ្វើរឿងនោះហើយឬមានអ្នកផ្សេងជាអ្នកដោះស្រាយឬធ្វើរឿងនោះហើយយើងក៏អាចប្រើវាដើម្បីប្រាប់នរណាម្នាក់ថាគេមិនចាំបាច់ធ្វើអ្វីមួយឡើយព្រោះរឿងនោះគឺមិនសំខាន់ឬចាំបាច់ឡើយឧទាហរណ៍ Sophie Hey would you like me to give you a ride home Hey would you like me to give you a ride home Gage Thanks but don't bother My mom's coming to pick me up soon Thanks but don't bother My mom's coming to pick me up soon មានន័យថា Sophie Hey ចង់ឲ្យខ្ញុំដុបអ្នកទៅផ្ទះអត់ Engage អរគុណតែមិនចាំបាច់ទេម៉ាក់របស់ខ្ញុំនឹងមកយកខ្ញុំឆាប់ៗយើងក៏អាចប្រើឃ្លាថា don't bother ដើម្បីមានន័យថាកុំរំខានដូច្នេះបើសិនជាយើងនិយាយថា don't bother someone នោះយើងចង់មានន័យថាកុំរំខាននរណាម្នាក់ឧទាហរណ៍ Don't bother him when he's working Don't bother him when he's working មានន័យថាកុំរំខានគាត់ពេលគាត់កំពុងធ្វើការងារ Bother. Don't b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 other Bitsy. Don't bother Bitsy. Don't bother. Don't bother. Don't bother.